សូមជម្រាបសួរបងប្អូនទាំងនេះសុខសប្បាយអត់បាទរីករាយជាមួយនឹងខ្ញុំបាទមកបាត់ទៀតនៅច្បាប់បាត់រីមេអរគុណ ស្នេហាមួយចិត្តបំបែកផ្លូវស្រឡាញ់គ្នាមិនអាចរស់នៅស្គាល់យើងទៅទួយក្រនសង្ខារគេមានលុយហើយគេមានឡានប្រើទៅទៀតទឹកចិត្តកុលយ៉ាងមានស្នេហាគេមករំខានអូនច្រានបងចេញបាត់បងខ្លែងបន្លំធ្វើមិនឈឺចាប់ការពិតឈឺវាស្ទើរស្លាប់លុះខ្លែងបន្លំធ្វើឲ្យបងក្រំគ្រាបងខ្លែងបន្លំនៅមុខពុំញៀនធ្វើជារួចគួតលីលា រូបវេលាធ្វើមនុស្សមិនដឹងគេត្រួតហើយមុនពេលចាប់ផ្ដើមថាខ្លាចអូនមិនស្មោះបងអ្នកខំច្រឹងចុះអូនរួមរស់ក្នុងក្តីស្នេហ៍តែនៅពេលនេះអូនកំពុងតែបត់បងមែនចិត្តអូនសាវាស្មានមិនចេះខុសសើទុករុងបែបបងថាបងសពអូនដឹងប្រាប់មុខឲ្យច្បាស់ថាស្នេហាអូនលះបងអូន ចិត្តស្មោះមិនអាចប៉ះពើស្នេហាមួយចិត្តបំបែកផ្លូវស្រឡាញ់គ្នាមិនអាចរស់នៅស្គាល់យើងទៅទួយក្រំសង្ខារគេមានលុយហើយគេមានឡានប្រើទៅទៀតទឹកចិត្តកុលយ៉ាងមានស្នេហាគេមករំខានអូនច្រានបងចេញបាត់បងខ្លែងបន្លំធ្វើមិនឈឺចាប់ការពិតឈឺវាស្ទើរស្លាប់លុះខ្លែងបាត់អូនធ្វើឲ្យបងក្រំគ្រាបងខ្លែងបន្លំនៅមុខពុំញៀនធ្វើជារួចគួតលីលា រូបវេលាធ្វើមនុស្សមិនដឹងគេត្រួតហើយមុនពេលចាប់ផ្ដើមថាខ្លាចអូនមិនស្មោះបងអ្នកខំច្រឹងចុះអូនរួមរស់ក្នុងក្តីស្នេហ៍តែនៅពេលនេះអូនកំពុងតែបត់បងមែនចិត្តអូនសាវាស្មានមិនចេះខុសសើទុករុងបែបបងថាបងសពអូនដឹងប្រាប់មុខឲ្យច្បាស់ថាស្នេហាអូនលះបងអូន ខ្លួនដឹងអូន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 ខ្លួន
អរគុណច្រើនចាសូមសំឡេងមួយទៀតមកចាបាទសុខទុក្ខយ៉ាងណាដែរថ្ងៃនេះសុខសប្បាយបាទសុខសប្បាយហើយចុះខាងនេះវិញបាទខ្ញុំដូចគ្នាបាទចាសូមសំឡេងហោអធិកោមួយមកចាអរគុណមួយទៀតចាអត់តែមានទេណាអត់តែមានខាងតែមានមួយហើយហោអធិកោអរំភើបហ្នឹងអត់ហោអធិកានេះមួយផង
អរគុណខ្លាំងមែនតើចារំភើបដូចគ្នាចាអរគុណហើយថ្ងៃនេះលោកទេវនៈចូលរួមកម្មវិធីបាទត្រៀមនៅបទចម្រៀងប្រមាណបទដែរបទគឺ៣បទសិតតែបទថ្មីខ្លះបទចាស់ខ្លះចាបាទបាទបន្លំធ្វើមិនជឿចាប់នោះជាបទថ្មីដែលត្រៀមនឹងចេញលួចង្វាក់របៀបថាដូចរីមិចបន្តិចញាក់បន្តិចចង្វាក់ហ្នឹងគេថាងឹតងឹតហ្នឹងប្រើចាណាអ្នកសើចហ្នឹងគេថាញាក់ចើមខាងមុខហ្នឹងដល់ណា មកអែមកបាត់មិញណាបាទគឺដាក់បាក់យ៉ាងលឿនតិចណាពេលខ្លះអត់ដឹងប្រូនិយាយមិញទេតែទៅណាសុបាយដឹងសុបាយទៅមកអរគុណច្រើនមកវគ្គក្រោយនឹងមានបទជំនាញពីរូបរួចច្រើនបទទៀតពីតារាគឺយុរបស់យើងសូមអញ្ញាសម្រាប់មួយ present